រត្នបានទៅនឹងការថ្លែងបញ្ជារបស់អាយដាមមដិទ្ធថងខុនរដ្ឋមន្ត្រីក្រសួងទេសចរក្នុងនាមជាប្រធានគណៈកម្មការអន្តរក្រសួងស្របស្រួរការធ្វើដំណើររបស់ភញទេសចរអន្តរជាតិចូលតាមច្រកព្រំដែនអន្តរជាតិមាននីតិទូតទាំងប្រទេសកម្ពុជាថាកម្ពុជាគ្មានកូកាជំរុញឲ្យភញទេសចរប្រកាសប្រតិមុនមុនចូលទូស្នាកម្ពុជានោះទេ កាត់ឡាញ់បដិសាស្ត្ររបស់ឯកឧត្តមរដ្ឋមន្ត្រីថងខុនបានលើកឡើងក្រោយពីសមាគមទីភ្នាក់ងារទេសចរកម្ពុជាកាតាដែលមានបណ្ដាញក្រុមហ៊ុនទេសចរជិត300ក្រុមហ៊ុនបានរៀបការថា មានភញូទេសចរឥណ្ឌាមួយក្រុមតូចមកពីដាណាំងនិងហានូយប្រទេសវៀតណាមត្រូវធ្វើដំណើរតាមជើងហោះហើរកម្ពុជាអង្គការ AK6 ចូលមកកម្ពុជាកាលពីថ្ងៃទី15ខែធ្នូឆ្នាំ2022ត្រូវបានមិន្ទ្រីអន្តោប្រវេសន៍ស្នើឲ្យបង្ហាញសាច់ប្រាក់ក្នុងម្នាក់2000ដុល្លារអាមេរិកហើយបញ្ហានេះឯកឧត្តមរដ្ឋមន្ត្រីបានស្នើឲ្យភាគីដោះស្រាយជាបន្ទាន់ដើម្បីកុំឲ្យភញូមានការភ័ន្តច្រឡំនិងអរអន្តចត់ថ្លែងបញ្ជាក់ប្រាប់ BTV នៅក្រៅកិច្ចប្រជុំ កិច្ចប្រជុំវឌ្ឍនភាពការងារស្របសម្រួលការធ្វើដំណើរការដឹកជញ្ជូនទេសចរនិងអ្នកដំណើរនៅតំបន់ច្រកទ្វារអន្តរជាតិទូតទាំងប្រទេសកាលពីល្ងាចថ្ងៃទី20ខែធ្នូថាឯកឧត្តមហៅសរុនរដ្ឋលេខាធិការក្រសួងទេសចរនិងជាអនុប្រធានគណៈកម្មការកូអចតោបានថ្លែងថាសម្រាប់លក្ខខណ្ឌអ្នកដំណើរការប្រទេសចូលមកក្នុងទឹកដីកម្ពុជាគឺជាការងារតាមមួយគត់របស់មិនត្រីអន្តរប្រវេសកម្ពុជាឲ្យមិនតម្រូវឲ្យមិនត្រីអន្តរប្រវេស តាមមនៈនឹងភិក្ខីពពាន់និយាយអំពីលក្ខខណ្ឌនេះឡើយ។នរនេះគឺយើងបានធ្វើការប្រជុំជាមួយនឹងសាខាបានពពាន់ណាគឺអតមាននេះជាគោលនយោបាយរបស់រដ្ឋាភិបាលអតមាននេះអញ្ចឹងយើងត្រូវធ្វើសេចក្តីប្រកាសមួយក្នុងនាមគណៈកម្មការដ៏ខ្ពស់ថាมันមានការតម្រូវឲ្យបង្ហាញនៅផ្សាច់ប្រាក់1000ឬ2000ដុល្លារអ្នកដែលតម្រូវឲ្យខាង Acacia នៅប្រទេសគេឆែកទេ ណេបាទគឺជាសម្បត្តិកិច្ចរបស់អន្តរវិសយើងនៅពេលដែលមកដល់ចាំមកដល់គឺអន្តរវិសយើងគឺជាអ្នកត្រូវការនៅខាងនេះបាទតើបញ្ហាបាញ់ខាងអន្តរវិសគេបានឆ្លើយតបថាយ៉ាងម៉េចដែរបាទតើចំពោះបញ្ហានេះអន្តរវិសគេថាអត់មាននេះគោលនយោបាយគេអត់មាននេះអត់មានគោលនយោបាយថាដំឡើងឲ្យឆែកឲ្យឲ្យមហានលើមួយលាន1000ឬ2000នៅទេបាទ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 ហើយចំណុចទី2ដែលជាលទ្ធផលនៃការប្រជុំនោះដែរគឺយើងនិយាយថាអឺ យើងកាលលើកឡើងពីបែបប័ណ្ណនៃការចូលប្រទេសកម្ពុជាយើងយើងបានលុបឲ្យការប័ណ្ណសាំងហើយនឹងទិដ្ឋាការចឹងនៅស ਾਲ arrival card ហើយនឹង custom declaration form បានន័យថាលិខិតបញ្ជាក់អ្នកអាងបញ្ជាក់របស់អគយក្នុងនេះគឺយើងទុកឲ្យស្ថាប័នជំនាញទទួលធ្វើការ សម្រាប់ភញទេសចរអន្តរជាតិក៏បានថ្លែងដែរថាការធ្វើដំណើរទស្សនកិច្ចកម្ពុជាក៏មានភាពងាយស្រួលខ្លាំងណាស់ហើយមិនដំណើរឲ្យភញបរទេសគ្រប់ជាតិសាសនាមនៈប្រកាសទឹកប្រជុំមុនពេលធ្វើដំណើរចូលមកកម្ពុជានោះទេខ្ញុំមិនធ្លាប់ជួបរឿងគេដំណើរឲ្យខ្ញុំប្រកាសប្រាក់ប៉ុន្មានមុនពេលមកដល់កម្ពុជានោះដែរហើយខ្ញុំមកកម្ពុជាវាពិតជាស្រួលជាងគេបំផុតហើយឲ្យបើទោះថាកម្ពុជាមិនដំណើរឲ្យមានការប្រកាស ប uh, uh, ្រមុនពេលមកដល់កម្ពុជាក៏ដោយក្រុមអ្នកដំណើរអន្តរជាតិទាំងអស់ជាធម្មតាគឺគេត្រូវតែមានប្រាក់នៅក្នុងក ਨੇ នីតិនីយកម្មរបស់គេដើម្បីធ្វើការដកដាល់កំសាន្តនិងត្រៀមត្រឡប់ទៅប្រទេសគេវិញម្ដង។ខ្ញុំមកដើម្បីដាល់កំសាន្តហើយការត្រួតពិនិត្យរបស់មន្ត្រីកយនិងការបំពេញឯកសារឆ្លងដែនគឺវាមិនពិបាកនោះទេហើយគេមិនតម្រូវឲ្យជន់ចិត្តណាប្រកាស ប្រាក់ហើយបើសិនជាមានរឿងរាវឲ្យយើងប្រកាសប្រាក់2000ដុល្លារមែននោះវាប៉ះថ្លៃខ្ពស់ជាង Cambodia it's getting more expensive That's not true no វាមិនមែនជាការបិទនោះទេពេលខ្ញុំមកដល់កម្ពុជាមន្ត្រីចរចាទัวมันមានការទួលពីរបស់ប្រាក់ធ្វើតํานานនោះទេ about this សម្បញ្ជាក់ថានៅក្រៅបរិបត្តិកូវីដ19បានធូស្រាលទៅនេះក្រុមភញូទេសចរអន្តរជាតិទាំងអស់ដែលធ្វើដំណើរចូលក្នុងទឹកដីកម្ពុជាបច្ចុប្បន្នគឺបានកាត់បន្ថយការប្រើប័ណ្ណវ៉ាក់សាំងការធ្វើតេស្តរហ័សមុនពេលមកដល់កម្ពុជាពលគឺអ្នកដំណើរអន្តរជាតិទាំងអស់ក្រនតែបំពេញសលកប័ត្រចូលកម្ពុជានិងលិខិតបញ្ជាក់របស់គយនិងរដ្ឋកោតតែបំណក